នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកនាងមកកានិទិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើប្រក្រតិះនឹងយាងត្រឡប់មកវិញមែនទេព្រះគម្ពីរធីសាលូនីកខ្សែទី1ចំពុខ4ខົດ16ដល់17ព្រោះប្រអាចមកចាស់ផ្ទាល់នឹងយាងចុះពីស្ថានសួគ៌មក ដោយស្រ័យបង្គាប់មួយព្រះអង្គទាំងមានសំឡេងមហាទេវតានឹងស្រោត្រត្រាយរបស់ព្រះអង្គឲ្យពុទ្ធអ្នកស្លាប់នៅក្នុងព្រះគ្រិស្តនឹងរសឡើងវិញមុនគេបន្ទាប់មកយើងដែលកំពុងរសនៅគឺអ្នកដែលនៅរសនឹងបានលើកឡើងក្នុងពពកជាមួយអ្នកទាំងនោះដើម្បីជួបប្រមុខម្ចាស់នៅលើអាកាសហើយយើងនឹងនៅជាមួយប្រមុខម្ចាស់រហូតទៅព្រះកម្ពុជាធីសាណិចខ្សែទី1ចំពុខ4ខ16ដល់17ព្រីមអ្នកស្ដាប់ជាទីមេត្រី នៅក្នុងអាគាខាប៊ីតលសហរដ្ឋអាមេរិកនៅទីក្រុង Washington DC មាន SLA ចរិយឹកមួយដ៏សោសេថាព្រឹទ្ធកាដុសែនឆ្ងាយមួយនឹងកើតឡើងចំពោះរបស់សបសារពើដោយឃើញ SLA ចរិយឹកនោះទិសចរម្នាក់បានបែរទៅមេកកទេរួចសួរថាតើក្លៀននេះមានន័យដូចម្ដេចទៅដោយអល់ឯកបន្តិចមេកកទេរូបនោះបានតបវិញថាខ្ញុំគិតថាវាសំដៅលើការជាងមុខចលឹកទី2របស់ព្រះយេស៊ូគ្រីស្ទការអានព្រះគម្ពីរសញ្ញាថ្មីនឹងនាំឲ្យបុគ្គលម្នាក់សន្និដ្ឋានថា ពុទ្ធនាចាដែលបាននោះនៅសតវត្សទី1រំពឹងទុកទាំងស្រុងថាព្រះគ្រីស្ទនឹងយាងត្រឡប់មកវិញនៅក្នុងជីវិតរបស់ពួកគេផ្ទាល់នៅពេលដែលព្រះគ្រីស្ទមិនបានយាងមកហើយអ្នកជឿខ្លះចាប់ដើមបាត់បង់ចំណឿនឹងមានការប្រព្រឹត្តបរំចិត្តខ្លាំងដូចពលដូចអ្នកការពៀររឿងមួយនៃចំណឿបានចាប់ដើមការបិទសេះប្រឆាំងទាស់នឹងចំណឿថាព្រះគ្រីស្ទនឹងមិនយាងមកវិញដោយអ្វីដែលត្រង់បានយាងមកជាលើកទី1ឡើយប៉ុន្តែនេះជាហេតុការណ៍មួយនៅយូរឆ្នាំមកហើយ ហើយយើងកំពុងតែរស់នៅក្នុងសតវត្សរ៍ទី21ដដែលតើយើងបានបានបាត់បង់ក្រីសង្ឃឹមអំពីការយើងមកដោយផ្ទួលរបស់ព្រះគ្រីស្ទទៅការពិភពរបស់យើងដែរឬទេតើចំនួននេះត្រឹមជាកុលតិ1របស់ក្រុមចំណំរឺតើវាគ្រាន់តែជាផ្នែកមួយនៃការដំណើរគ្រីស្ទសាសនាជាអ្វីមួយដែលបានបញ្យល់នៅក្នុងទស្សនវិទ្យាទូទៅឬជានិមិត្តរូបមួយឬឬគ្រាន់តែជាអត្តន័យខាងវិញ្ញាណតើมันមានអត្តន័យចំឬប្រិមមអ្នកស្ដាប់ជាទីស្រឡាញ់ស្បថ្ងៃនេះ មានសញ្ញាមួយចំនួនដែលមនុស្សជាច្រើនបានធ្វើឧទាហរណ៍ព្រះកម្ពីបកប្រែនាសម័យទំនើបជាច្រើនភិក្ខុច្រើនបានលុបចោលភិក្ខុមួយដែលមានអត្តន័យយ៉ាងជ្រាលជ្រៅចំពោះគ្រឹះបូសាទនាសម័យដំបូងភិក្ខុនោះគឺជាភិក្ខុម៉ារណថាហើយភិក្ខុនេះមានច័យក្នុងព្រះកម្ពីក្រឹនធុខសាយទី1ចំពូក16ខ22ភិក្ខុនេះមិនមែនជាភិក្ខុក្រិចឬជាភិក្ខុអង់គ្លេសទេតែវាជាភាសាអារាមដែលត្រូវបានផ្ដាល់មកនៅក្នុងទម្រងជាភាសាអារាមរហូតដល់ពី3ឆ្នាំចុងក្រោយនេះ អ្នកបបប្រែជាបដ覽រូបពីនេះចោលហើយព្យាយាមជំនួសមកវិញនៃពីសម្មមូលនេះសម័យទំនើបសូមចាំថាអ្នកក្រុងក្រិនធោះមិនមែនជាជនជាតិអារាមទេពួកគេជាជនជាតិក្រិចហើយនៅពេលដែលលោកប៉ូលប្រើពីនេះសរសេរទៅកាន់ពួកគេវាជាពីមួយថ្មីចំពោះពួកគេដូចជាពួកយើងផងដែរតើពីមរណថាមានន័យដូចម្តេចពីនេះមានន័យថាទ្រងយាងមកដោយត្រូវបានគ្រឹះរបស់សត្វដំបងប្រាប្រាស់ជាសម្ដែងតយុទ្ធពីនេះជាការក្រៅរំលឹកថា ព្រះគ្រីគកម្ពុជាយើងមកម្ដងទៀតហើយតាមពិតនៅពេលលោកពូលសរសេរទៅកែអ្នកក្រុងក្រិនថូគាត់បានស្តីប្រដៅពួកគេតែក្រោយមកដោយបញ្ចប់សម្បូររបស់គាត់គាត់បានប្រែពាក្យនេះដូចជាដាវមក២អញ្ចឹងគាត់មានប្រសាសន៍ថាបើអ្នកណាមិនស្រឡាញ់ប្រាក់មកចាស់ព្រះយេស៊ូគ្រីសឲ្យអ្នកនោះត្រូវបੰដាសាអណាថេម៉ាទៅចុះអ្នកក្រុងក្រិនថូបានស្គាល់អត្តន័យនៃពាក្យក្រិតថាអណាថេម៉ាដែលពាក្យនេះមានន័យថាត្រូវបੰដាសាឬត្រូវបដិសេធ ដូចនេះលោកពូលកំពុងមានប្រសាទាអ្នកណាមិនដែលស្រឡាញ់ព្រះគ្រីស្ទអ្នកនោះវឹកវោហើយត្បិតព្រះគ្រីស្ទកំពុងតយាងត្រឡប់មកវិញនៅពេលដែលគ្រីស្ទប្រសាទស្វាគមន៍គ្នាទៅវិញទៅមកគេប្រាព្វពាក្យម៉ារានាថាវាគឺជាពាក្យលើកទឹកចិត្តសប្តាហ៍ថ្ងៃនេះយើងត្រូវតែស្វែងជុលអំពីសេចក្តីពិតនិងអំណរនៃពាក្យម៉ារានាថានេះឯងនៅក្នុងពិភពលោកមួយដែលពេញដោយចលាចលនិងទុកព្រួយយើងត្រូវតែរំលឹកខ្លួនឯងថានៅទីចុងបញ្ចប់ໃນអវ័យវ័យទាំងអស់នឹងមិនមែនជាគ្របបៃអ៊ីដ្រូសែន ដែលនឹងបំផ្លាញពិភពផែនដីនេះឡើយពុតណាពួកអ្នកជឿដំបងចាញ់បោកគេនោះវាអាចជានិមិត្តរូបនៃការជាងត្រឡប់មកវិញរបស់ព្រះគ្រីស្ទប៉ុន្តែបើគ្រីស្ទបោះស័ព្ទដំបងជឿត្រូវហើយកំណត់ត្រានៅប័ណ្ណកម្ពីជាការពុតមែននោះយកល្អយើងគួរតែរំលឹកខ្លួនឯងថាមារណថានៅតែជាសេចក្តីសង្ឃឹមទៅមួយគត់នៃពិភពលោកដាល់ លោក ਨੇ អាចបារម្ភចង់ដឹងថែមទៀតអំពីអវ័យដែលព្រះកម្ពីចែងតើទួងនឹងការងារទទួលមកវិញរបស់ព្រះគ្រីដែរឬទេលោកនេះអាចអានរឿងទាំងនេះនៅក្នុងព្រះកម្ពីកិច្ចការជំពូកទី1និងនៅក្នុងសម្បុតទី1របស់លោកពូទៅកាន់អ្នកក្រុងកូរិនថូសឬជំពូកទី4វាគឺជាកំណត់ល្អមួយដែលត្រូវស្វែងយល់ជាថ្មីអំពីស្ដេចពិតនៃពាក្យអារាមបុរាណគឺជាពាក្យម៉ារាណថានោះឯងសូមអរគុណសូមព្រះជាម្ចាស់ប្រទានពរខគម្ពីយងសម្រាប់អានបន្តថែម នៅក្នុងព្រះកម្ពុជាថេសាឡូនីកខ្សែទី2ចំពុ4ពីខ13ដល់18ប្រិយមិត្តតើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org